ក្នុងវីដេអូនេះគឺជាការចែករំលែកអំពីការមើលថែដំណាំចេករបស់លោកពូដែលជាម្ចាស់ចំការមួយកន្លែងគាត់សម្បូរទៅដោយដំណាំច្រើនមែនទែនចេកក៏មានច្រើនមុខផងដែរវិធីថែទាំចេកដែលគាត់កំពុងតែបង្ហាញនេះគឺជាប្រភេទចេកអំបូងភាគច្រើនសម្រាប់គាត់គឺទុកតែមួយគុម្ពមួយដើមទៅពីរដើមអីទេហើយទុកវាកម្រិតចេញពីគ្នារៀងឆ្ងាយដើមចេកដែលមិនបានការត្រូវកាត់ដើមវាបោះចោលតតែដើមចេកនោះចេញត្រយងមកទើបយើងចាប់ផ្ដើមរក្សាដើមចេកដែលតូចៗប៉ុន្តែត្រូវតែមើលថាដើមចេកតូចដែលដុះមកខាងក្រោយហ្នឹងវាមានសុខភាពល្អឬអត់ជាទូទៅគេជ្រើសរើសយកដើមចេកតូចដែលមានស្លឹកដូចជាដាវនិងដើមរាងធំគេមិនយកស្លឹករាងកប៉ាងទេព្រោះថាវាមិនសូវមានជីវជាតិក្នុងការចិញ្ចឹមដើមរបស់វានិងគេត្រូវយកដើមណាដែលដុះឃ្លាតឆ្ងាយចេញពីដើមចាស់របស់វាហ្នឹងរាងឆ្ងាយបន្តិចហើយត្រង់ល្អពេលដែលចាប់ដើមចេញត្រយងមកហ្នឹងគឺជាពេលដែលត្រូវរក្សាកូនចេកថ្មីដើម្បីបន្តឲ្យវាមានផ្លែផ្កាប្រមូលផលនៅឆ្នាំក្រោយម្យ៉ាងវិញទៀតនៅពេលដែលដើមនេះវាចាប់ដើមមានត្រយងធ្លាក់ផ្លែមកហ្នឹងគេចាប់ដើមសម្អាតស្លឹកងាប់ស្លឹកដែលមានជំងឺនិងធាងចេកដែលធ្លាក់មករយងដែលមើលទៅវាមិនបានប្រយោជន៍ហ្នឹងគេកាត់វាចោលចំណែកឯត្រយងចេកដែលដាក់ស្និតចេញជាផ្លែចេកមកហើយហ្នឹងគឺគេនឹងមើលថាតើស្ទងចេកនេះគឺមានចេកប្រមាណស្និតបើជាទូទៅចេកអំបូងប្រភេទដូចចេកគាត់ដាំនេះគឺគេទុកវាតែ8ស្និតទេនៅសល់ប្រមាណហ្នឹងគឺគាត់កាច់ចោលបងប្អូនគាត់ថាក្នុងមួយស្ទងហ្នឹង8ស្និតគឺសមល្អតែម្ដងវាធ្វើឲ្យចេកហ្នឹងផ្លែធំធាត់ស្មើគ្នាដូចយើងទិញនៅអញ្ចឹងយើងបានឃើញហើយចេកអំបូងដែលនាំចូលពីស្រុកគេមកហ្នឹងមានលក្ខណៈថាវាផ្លែប៉ិនគ្នាសឡូនល្អមែនតើគឺมันចម្លែកទេដោយសារតែការថែទាំរបស់គេនេះឯងចំណែកឯផ្កាចេកដែលដុះជាប់ចេញមកជាមួយនឹងផ្លែចេកនៅពេលដែលវាចេញទៅយោងមកធម្មតាវានៅសល់ផ្កាចេកចុងហ្នឹងគឺគាត់បោចវាចេញទាំងអស់នៅពេលដែលវាដាក់សយោងចុះអស់ហើយហ្នឹងគឺកាត់សយោងបោះចោលហើយព្រោះថាបើយើងទុកផ្កានិងទុកសយោងអីអស់ហ្នឹងវាអត់មានផ្ដល់ផលល្អដល់ផ្លែចេកទេវាបែរជាចែករំលែកជីដែលចិញ្ចឹមផ្លែចេកហ្នឹងទៅដល់ផ្កាដែលអត់ប្រយោជន៍ហ្នឹងព្រោះថាវាជាផ្កាឈ្មោលដែលមិនត្រូវការទេផ្កាដែលទៅជាប់ជាមួយនឹងផ្លែចេកចុងហ្នឹងអញ្ចឹងហើយគេត្រូវតែសម្អាតវាចោលឲ្យស្អាតគេក៏ដាក់ជីមើលថែដំណាំចេកហ្នឹងបន្តដែរដល់ពេលផ្លែវារាងធំបានប៉ុណ្នេះហើយបងប្អូនឃើញស្រាប់ហើយគឺគេមានក្រដាសនិងថង់ផ្លាស្ទិកមួយប្រភេទដែលមានខ្យល់ចេញចូលបានល្អយកវាមកវិខ្ចប់នឹងរុំការពារផ្លែចេកមិនឲ្យមានស្នាមអុចខ្មៅឬមួយក៏ដង្កូវស៊ីអីជាដើមដូច្នេះទៅយើងឃើញថាចេកអំវងនៅលើទីផ្សារដែលដាក់លក់ហ្នឹងគឺមានសភាពរលោងភ្លឺមិនមានស្នាមអ្វីទេដោយសារតែការដាំរបស់គេហ្នឹងគឺគេមើលថែបែបនេះជាធម្មតាចេកគឺចំណាយពេលពីការដាំរហូតដល់ពេលប្រមូលផលហ្នឹងអាចរយៈពេល9ទៅ12ខែចំណែកឯចេកណាំវ៉ាអីវិញហ្នឹងគឺការថែទាំមិនសូវជាខុសគ្នាពីចេកអំបូងប៉ុន្មានទេខុសគ្នាត្រង់ថាចេកអំបូងគឺត្រូវយកថង់ផ្លាស្ទិកដែលមានខ្យល់ចេញចូលយកមកវិខ្ចប់ផ្លែរបស់វាចំណែកឯចេកណាំវ៉ាវិញគឺគេទុកឲ្យវាធំធាត់បែបធម្មតាប៉ុន្តែការមើលថែទាំផ្សេងៗទៀតគឺមិនខុសពីចេកនេះទេចំពោះកូនចេកល្អយើងត្រូវរក្សាវាទុកក្នុងមួយដើមនេះគឺវាអាចបន្តកូនចៅរបស់វាបាន4ជំនាន់គឺបានន័យថាយើងទុកកូនហ្នឹងបន្តប្រមូលផលរយៈពេល4ដងគឺស្មើនឹង4ដើមបន្ទាប់ពីកាប់4ដងហើយចេកហ្នឹងវាអាចនឹងរៀងមិនសូវជាហុចផលល្អទេពីនេះយើងអាចនឹងយកកូនចេកថ្មីយកមកដាំឡើងវិញចំណែកឯដើមចេកដែលកាប់ផ្លែហើយហ្នឹងគឺត្រូវតែកាប់ដើមបោះចោលកុំឲ្យទុកវាដោយសារតែទុកទៅគឺវាធ្វើឲ្យកូនចេកតូចដែលយើងទុកឲ្យវាដុះបន្តទៀតហ្នឹងគឺវាទទួលជីវជាតិមិនសូវគ្រប់គ្រាន់ទេដោយសារតែអាចេកធំហ្នឹងវាបឺតស្រូបយកវិជីវជាតិពីដីទៅខ្លះហើយតើបងប្អូនយល់យ៉ាងណាដែរអំពីការថែទាំដំណាំចេកបែបនេះតើនៅស្រុករបស់យើងអាចធ្វើបានដូចគេដែរឬអត់